ក្នុងមួយហាត់ដើមបាទ70ដើមធំមកដល់ប៉ុណ្ណេះបងចំណាយត្រឹមតែមួយហាត់អស់តែ50ម៉ឺនទេបាទនិយាយជាមធ្យមថា50ម៉ឺនណា បាទ បាទអញ្ចឹងគឺអាចថាបើសិនជាយើងមានជីកប៉ុសដាក់ខ្លួនឯងទៀតអានឹងរត់តែកាត់បន្ថយថ្លៃដើមទៀតដែរបច្ចុប្បន្នឆ្នាំនេះគឺតម្លៃល្អមែនតើ បាទតម្លៃល្អ បាទហាក់បីដូចជាលោតឡើងរហូតដល់លើសពី5000ទៀតណាបង ឆ្នាំហ្នឹងមានដល់7400 7400បាទថ្លៃមែនតើអញ្ចឹងគឺជាតម្លៃមួយដែលបងប្អូនយើងគួរតែដាក់ចិត្តក្នុងការធ្វើឲ្យទៅតាមបច្ចេកទេសឲ្យបានផលខ្ពស់ខ្ញុំគិតថាខ្លាចទៅជាសេដ្ឋីទាំងអស់គ្នាហើយបាទជំរាបសួរ បាទ បាទថ្ងៃនេះបានមានឱកាសល្អមកជួបបងណា បាទ ហើយចង់ឲ្យបងប្អូនមកស្វែងយល់បន្តិចព្រោះបងជាម្ចាស់ចការស្វាយចន្ទីចំតែម្ដងហើយអ្វីដែលពិសេសដែលខ្ញុំចូលមកដល់ឃើញភ្លាមនេះ បាទ គឺដើមស្វាយចន្ទីធំធំហ៎បង ធំរហូតដល់ថាអាយុ22ឆ្នាំ 22ឆ្នាំហ៎ បាទ ហេអត់កាប់ចោលទេ អូអត់ទេចន្ទីផ្លែច្រើនណាស់ផ្លែជាងដើមតូចទៀតបើយើងថែ ផ្លែជាងដើមតូចទៀត ដិតដល់បាទ បាទមានទ្រឹស្ដីបងប្អូនយើងមួយចំនួនអ្នកម្ចាស់ចការស្វាយចន្ទីចំហ្មង បាទ ខ្ញុំជួបគាត់ហ្នឹងគាត់ថាឲ្យតែស្វាយចន្ទីយ៉ាងធំហ្នឹងគឺគេត្រូវកាប់វាចោលគេដាំសារថ្មីអាហ្នឹងជាទស្សនៈមិនវិញចំពោះបងវិញបងយល់ឃើញមិនដែរ ខ្ញុំមិនយល់ឃើញដូចគាត់ទេព្រោះខ្ញុំឧទាហរណ៍ថាឧទាហរណ៍ថាចន្ទីពីដើមចុះចន្ទីខ្មែរយើងពីដើមព្រោះគល់ចង់ប៉ុនប៉ុនកង់អតេក៏មានដែរ អូ ណាអាយុ បាទ 30 40ឆ្នាំចន្ទីយើងឥឡូវដូចគ្នាបើសិនជាយើងថែទាំដិតដល់យើងដាក់ជាឲ្យគាត់ត្រឹមត្រូវការថែទាំរបស់យើងថែទាំរឹសគាត់ឲ្យបានរឹងមាំអញ្ចឹងអាយុកាលវាកាន់តែធំកាន់តែផ្លែ កាន់តែធំកាន់តែច្រើនហើយផ្លែមិនដែរធំធំដដែលឬ ផ្លែ ក៏តូច នៅដដែលអត់មាន អត់មានប្រែប្រួលទេ បាទលើកលែង បាទលើក លើកលែងករណីមួយឧទាហរណ៍ថាគាត់ផ្លែជ្រុលពេកផ្លែទៅវាច្រើនជ្រុល អូ អញ្ចឹងកម្លាំងគាត់ចិញ្ចឹមផ្លែនៅដល់វារៀងធ្លាក់ទូចវិញបន្តិច អូបាទប៉ុន្តែបើសិនជាអាហារជីគ្រប់គ្រាន់ បាទ នៅតែធំចឹង នៅតែធំធម្មតា បាទបងមួយទៀតចង់ចាប់អារម្មណ៍ព្រោះថាថ្ងៃនេះបានមកជួបបងផ្ទាល់ហើយចការស្វាយចន្ទីបងនេះក្នុងផ្ទៃដីប្រហែលជាប្រមាណដែរ 4ហត្តា 4ហត្តា បាទ តាំងពីដើមដំបូងរហូតមកដល់ឥឡូវបងគិតថាពីដំបូងយើងដាក់បានប្រមាណដើមមកដល់បច្ចុប្បន្ននេះវាមានប្រមាណដើមដែរ ដំបូងឡើយខ្ញុំដាំដីហ្នឹងមហត្តាវា200 261ដើម 266ដើមបាទ តែឥឡូវនៅបច្ចុប្បន្នឥឡូវសល់ប្រហែលជា70ដើមទេ នៅតែ70ដើមទេ បាទ អូតាំងពី200ដើមជាងរហូតនៅសល់តែ70ដើមទេ ក្នុងមហត្តា បាទក្នុងមហត្តា បាទ អញ្ចឹងគឺ4ហាត់នេះយើងគុណទៅបាទវានៅខ្ទង់ប្រហែលជា200ដើមជាង បាទ បាទអញ្ចឹងគឺអឺអឺផ្ដល់ផលមិនដែរបងបើសិនជាយើងប្រៀបធៀបគ្នាពីដើមតូចរហូតដល់ដើមធំចំពោះបងម្ចាស់ចការផ្ទាល់ ដើមកាន់តែធំផលកាន់តែច្រើន ខាន់តែច្រើន បាទ បាទឥឡូវក្នុង បាទ 70ដើមនេះយើងអាចប្រមូលផលបានប្រហែលជាប្រមាណតោននៅក្នុងមួយហាត់ដែលបងដាំនេះ ឆ្នាំហ្នឹងនិយាយទៅឆ្នាំឆ្នាំហ្នឹងរៀងធ្លាក់ផលបន្តិចព្រោះដល់ បាទ ឆ្នាំហ្នឹងបានតែ9តោនជាងទេវាស្មើនឹងជាង3តោនក្នុងមហត្តា មហត្តា3តោន បាទឆ្នាំទៅជាង4តោន ជាង4តោននោះ បាទ វ៉ា វ ដោយសារយើងធំទៅយើងត្រូវដកកម្លៀតឲ្យគាត់ឲ្យស្រឡះ បាទឲ្យស្រឡះ បាទ មើលទៅ ដកឲ្យផុត បាទមើលទៅវាលណា គ្រូ បាទ គិតទៅមកដើមរបស់វាប៉ុណ្្នឹងប្រហែលជា5ដើមចន្ទីតូចមិនបានវាមិនដែរ បាទបងអញ្ចឹងបានន័យថាបើសិនចំពោះបងដើមកាន់តែធំផលកាន់តែច្រើន បាទ បាទអញ្ចឹងផ្ទុយពីបងប្អូនយើងដែលគិតថាកាត់ដើមចោល បាទ ពូជនេះគេហៅពូជអីដែរបង M21 M21 បាទ បាទ M21 វាខុសពី M23 អញ្ចឹងឯងបង ខុសគ្នា អូខុសគ្នាហើយការផ្ដល់ផលបើយើងប្រៀបធៀបគ្នាទៅមិនដែរ អឺវាដូចជាប្រហាក់ប្រហែលគ្នា អត់លើសខ្វះគ្នាប្រហែល 23បាទ បាទ ប៉ុន្តែគ្រាន់តែអ្នកខ្លះពេលខ្លះជាកសិករខ្លះគាត់ស្រឡាញ់អាពាក្យថាជំរុះ ជំរុះអូ ចង់បានមុន បាទ រដូវ អូត្រូវហើយបាទ កាលណាគាត់ជំរុះញឹកញាប់ពេកធ្វើឲ្យដើមនឹងខូច អូ វាប៉ះ បាទ ពាល់ដល់ដើមអញ្ចឹងគាត់ថាមកវាដើមធំអត់ផ្លែបើបខំគ្នាផ្លែរហូ អូ ត បាទធ្វើត្រូវកន្លែងជំរុះនេះឃើញបងប្អូនយើងភាគច្រើនអ្នកគាត់ធ្វើចំការគាត់ចូលចិត្តណារឿងថាធ្វើម៉េចឲ្យបានផលផលមកស្រស់បាទបានផលមកព្រមគ្នាចង់បានផលលឿន បាទ ឲ្យតន់តម្លៃថ្លៃអីចឹងទៅប៉ុន្តែចំពោះបងបងអត់បខិតបខំតំណាំបងទេ ដោយសារវាមានហានិភ័យទៅថ្ងៃក្រោយ អូបាទអញ្ចឹងបើន័យថាការថែទាំរបស់បងគឺមានបើន័យថាដំណើរការល្អដល់អត់មានការបខិតបខំឬរំញោចអីឲ្យវាលើសទៅតាមលក្ខណៈធម្មជាតិរបស់វាទេអញ្ចឹងបងបាទឥឡូវចង់ឲ្យបងបង្ហាញថាចំពោះការថែទាំក្នុងចការប្រប៉ុណ្ណេះយើងអាចថាខ្ទង់ចំណាយក្នុងមួយហាត់យើងអស់ប្រហែលជាប្រមាណដែរ អឺខ្ញុំអត់ដែរបានបោក អត់ដែលបានបោកទេណា ដោយសារយើង ជាមធ្យមអាចថាជាមធ្យមអីប្រហែលជាប្រមាណក្នុងមួយហាត់ដែរបើយើងចំណាយទាំងការដាក់ជីការបាញ់ថែមួយចំនួនអញ្ចឹងណារហូតដល់យើងប្រមូលផល ខ្ញុំថាចំណាយហាត់ប្រហែលជា50ម៉ឺន 50ម៉ឺនលុយខ្មែរទេ បាទ អូតិចមែនតើ តិចព្រោះ បាទ បើយើងមានពេលវេលាច្បាស់យើងកំណត់ពេលវេលាច្បាស់លាស់ដែលធ្វើគឺអត់ស្ទើរចំណាយច្រើន អត់សូវចំណាយច្រើនទេ ណាស់តែយើងចេះទាញរវល់លេចរវល់កែអានឹងចំណា បាទ យតាមតាមពិតចន្ទីអត់មានត្រូវរវល់ច្រើនទេ អញ្ចឹង បាទរវល់តែពេលដែលយើងត្រូវប្រមូលផលគាត់ទេ អឺ ប្រមូលផលទេបានយើងរវល់រហូត បាទ រហូតដល់ចប់រដូវ អូបាទ គ្រាន់តែពេលដែលចប់រដូវខ្ញុំអត់មានធ្វើអីច្រើនទេចប់រដូវភ្លាមខ្ញុំចាប់ដើមតែងមែករួចខ្ញុំបាយកបោស បាយកបោសចោលទៅ បាទបាយកបោសរួច ខ្ញុំដាក់ជីមួយវគ្គបន្តិចសិន បាទ ដាក់ធម្មជាតិចោលទៅឲ្យវាមានកម្លាំងឡើងវិញណា បាទបាទ រហូតដល់ខែ8 ខែបញ្ចេញត្រួយបញ្ចេញអីចឹងទៅ បាទ ឯង ខ្ញុំដាក់ជីផ្សារទៀត អូបាទ រួចវារួចឆ្នាំស្មៅខ្ញុំបាញ់តែ2ដងទេមួយឆ្នាំ មួយឆ្នាំបាញ់តែ2ដងទេ បាទតែ2ដង អូបាទ គាត់ បាទប៉ុន្តែស្មៅដូចអត់ឃើញមានដុះច្រើន បាទ ទេ បាទ ដោយសារវាដើមយើងធំហើយណាមួយយើងប្រើឆ្នាំវាចំមកពេលវេលាដែលវាត្រូវងាប់ស្អាត បាទអូបាទ តែគ្រូទៅចាប់អារម្មណ៍អ្នកចការខ្លះឃើញស្មៅយកទៅបាញ់ បាទ តែបាញ់ទៅវាអត់ងាប់វាចំណាយចោល ត្រូវត្រូវបងបាទ បាទ តែបាញ់អងបាញ់ម្ដងទៀត បាទបាញ់ម្ដងទៀតហើយអញ្ចឹងពេលវេលាដែលសមស្របវាមានរដូវរបស់វាដែលសមស្របចំណាយតិច បាទ គឺយើងស្រួលចាំហើយនៅក្នុងខែ7មានកូនរដូវប្រាំងមួយ កូនរដូវប្រាំងមួយ បាទ អញ្ចឹងយើងបាញ់ពេលហ្នឹង បាទបាញ់ពេលហ្នឹងមួយសា អូបាទ រួចលោកគ្រូអញទៅផ្ទះដើរលេងឲ្យឆ្អែត ស្មៅអត់ដុះទេ បាទ បាទកុំបារម្ភ បាទដើររហូតរហូតដល់មានរដូវមួយទៀតគឺបនអុំទូក អុំទូកបាទយើង អុំ ដាក់ ទូករួច ម្ដងទៀត គឺវាបញ្ចប់ទឹកភ្លៀងហើយ អូបាទអញ្ចឹង លោកគ្រូដើរលេងអុំទូករួច បាទ មកវិញចាំចុះបាញ់ផ្សារទៀតគឺស្អាតរហូត អូ តែពីរដងគាត់ តែពីរដងក្នុងមួយឆ្នាំ បាទកំណត់ពេលវេលាវាច្បាស់លាស់ បាទច្បាស់មែនតើបងប្អូន បាទ ប្រិយមិត្តអ្នកតាមដានទស្សនាទាំងអស់ឃើញទេបងបើន័យថាការឲ្យតែធ្វើអីក៏ដោយតែយើងមានជំនាញច្បាស់លាស់ឲ្យតែយើងដឹងអំពីពេលវេលាច្បាស់លាស់គឺ បាទ ធ្វើទៅបាន ចំណាយ ផលហើយចំណាយតិចមែនតើ បាទ ក្នុងមួយហាត់ដើមបាទ70ដើមធំមកដល់ប៉ុណ្ណេះបងចំណាយត្រឹមតែមួយហាត់អស់តែ50ម៉ឺនទេបាទនិយាយជាមធ្យមថា50ម៉ឺនណា បាទ បាទអញ្ចឹងគឺអាចថាបើសិនជាយើងមានជីកំប៉ុស្តដាក់ខ្លួនឯងទៀតអានឹងរត់តែកាត់បន្ថយថ្លៃដើមទៀតដែរអរគុណបងប្អូនទាំងអស់គ្នាដោយសារតែចង់ជួបចំណាប់អារម្មណ៍មួយបងបន្តិចដើម្បីឲ្យបងប្អូនយើងបានជ្រាបអំពីការធ្វើដាំដុះដំណាំស្វាយចន្ទីហើយដំណាំស្វាយចន្ទីបច្ចុប្បន្នឆ្នាំនេះគឺតម្លៃល្អមែនតើ បាទតម្លៃល្អ បាទហាក់បីដូចជាលោតឡើងរហូតដល់លើសពី5000ទៀតណាបង ឆ្នាំហ្នឹងមានដល់7400 7400បាទថ្លៃមែនតើអញ្ចឹងគឺជាតម្លៃមួយដែលបងប្អូនយើងគួរតែដាក់ចិត្តក្នុងការធ្វើឲ្យទៅតាមបច្ចេកទេសឲ្យបានផលខ្ពស់ខ្ញុំគិតថាខ្លាចទៅជាសេដ្ឋីទាំងអស់គ្នាហើយបាទអញ្ចឹងកុំឲ្យការធ្វើកសិកម្មខ្លាចទៅជាជំពាក់បំណុលគេណា បាទ បាទយើងធ្វើយកផលមកបានដើម្បីទទួលបានផលចំណេញអរគុណបងសម្រាប់ បាទ ការចំណាយពេលវេលាយ៉ាងមានតម្លៃតាមការបង្ហាញជាវីដេអូក៏ដូចជាបច្ចេកទេសរបស់បងផ្ទាល់ដែលនៅក្នុងវីដេអូមួយនេះជួបគ្នាមួយខ្ញុំបាទនៅវីដេអូក្រោយបាទអរគុណ។